សួស្តីអតិថិជនអរគ្នាអញ្ចឹងវីដេអូនេះខ្ញុំមកធ្វើការបង្ហាញជាមួយនឹង Android TV Box ស៊េរីថ្មីដែលយើងជាក់ស្ដែងទៅយើងលក់យូរដែរហើយតែអត់ទាន់បាន review តាក់ទងជាមួយ TV Box នេះគឺ brand របស់ TV98 លេខកូដ ATV W2 បាទនេះគឺជាប្រអប់របស់វាបែបនេះគឺ TV98 ATV W2 ប្រភេទពួកនេះគឺស៊េរីនេះអាចនិយាយថាតម្លៃវាពិតជាពិសេសមែនតើដោយសារខាងពួកយើងកំពុងតែមាន promotion តម្លៃធម្មតា60ដុល្លារយើងចុះនៅសល់ត្រឹមតែ45ទេខ្ញុំបញ្ជាក់តម្លៃ45នេះអតិថិជនទិញទៅប្រើបានមួយជីវិតអត់មានបងប្រចាំខែប្រចាំឆ្នាំទេហើយសម្រាប់ function ខ្ញុំនឹងប្រាប់បាទជាបន្តបន្ទាប់អីដែលសំខាន់គឺយើងមើលនៅលើជាមួយ TV box របស់យើងសិនថាតើវាមានជាមួយ port អីដែលពិសេសណាបាទអញ្ចឹងវាពិសេសត្រង់ TV box ផ្សេងផ្សេងបាទ TV box ផ្សេងផ្សេងកន្លែងនេះវាមានធម្មតាគឺដូចដល់ភ្លើង HDMI វាតែងតែមានហើយក៏ប៉ុន្តែប្រភេទនេះមានជាមួយនឹង រន្ធ LAN LAN សម្រាប់យកអ៊ីនធឺណិតចូលដុំនឹងតាមខ្សែក៏បានមួយទៀតគឺប្រភេទ optical audio អ្នកនរគ្នានឹងមិនងាយឃើញ optical audio នៅលើ TV box ទេប្រភេទ optical audio នេះវាផ្ដល់ជាមួយនឹងសំឡេងកម្រិតខ្ពស់ច្បាស់ល្អសម្រាប់បងបងមាន professional បាទ audio setup អីហ្នឹងអាចយកសំឡេងពីហ្នឹងទៅគឺអែមែនទែនហើយវាមានជាមួយនឹងរន្ធកាសឬក៏រន្ធ AV មកផងដែរ USB មិនមែនស៊េរីចាស់ទេបាទអានេះ2.0ក៏ប៉ុន្តែថែម3ចុចឲ្យអ្នកទាំងអស់គ្នាមកគ្រាប់ទៀតអញ្ចឹងគឺការ transfer ទិន្នន័យបាទការបាទចាក់វីដេអូអីគឺវា smooth ល្អមិនថាមេធំបែបណាក៏ដោយមានជាមួយនឹងរន្ធបាទ memory តូចទៀតអញ្ចឹងប៉ុននេះអឺខ្ញុំគិតថាអត់សមនឹងតម្លៃ45ទេបាទគិតតែពីអីដែលវាផ្ដល់ឲ្យតែតតងជាមួយនឹង RAM 4G memory 32អ្នកនរគិតថា RAM 4G រៀងស្ទើរមែនទេបាទអត់ស្ទើរទេដោយសារតែ processing របស់វាល្អមែនតើវាប្រើជាមួយនឹង chip បាទនេះ អ្នកនរអាច search មើលជាក់ស្ដែងបាទ Amlogic S905W2 អញ្ចឹងប្រភេទ chip W2 នេះសុទ្ធតែបាទកម្ពុជា TV box ហើយអ្នកនរគ្នាអីដែលពិសេសនោះគឺវាជាមួយ Wi-Fi 5G Android 14ចុច latest version តែម្ដងសម្រាប់ Android 14ចុចសម្រាប់ Android 14ចុចមិនមែននៅលើទូរស័ព្ទយើងទូទៅទេគឺសម្រាប់ Android TV box អានេះគឺជា Android TV version TV ចំតួតែម្ដងមិនមែនប្រភេទ Android ដូចបើម៉ាស៊ីនគេទូទៅណាវាប្រើជាមួយនឹង license របស់ Google TV OK ឥឡូវយើងមើលប៉ុណ្ណឹងតាក់ទងជាមួយនឹង TV box ហើយបងបងទិញតម្លៃ45ហ្នឹងយើងមានថែម remote air remote គឺយើងអាចបញ្ជាមកនៅលើខ្យល់បានហើយសម្រាប់តម្លៃ45នេះខ្ញុំបញ្ជាអត់មានសេវាដឹកជូនបងទេបងចង់បានតម្លៃ45តលតែមកយកដល់ហាងបើបងបងឲ្យដឹកអាហ្នឹងយើង include យើងគិតតម្លៃដឹកផ្សេងតាមទីតាំង OK ឥឡូវយើងមើលមើលមុខងារពិសេសបាទនៅក្នុង setting យើងមើលមុនគេបាទយើងមានជាមួយនឹង Bluetooth អញ្ចឹងវា built in ជាមួយ Bluetooth 5.0បងបងអាចយកទៅភ្ជាប់ជាមួយ speaker ឬក៏ឧបករណ៍សំឡេងផ្សេងផ្សេងដោយរលូនហើយវាមានជាមួយនឹង auto start កម្រឃើញទៀតហើយសម្រាប់ TV box ដែលមាន auto start បានន័យថាយើងអាច set ជាមួយ app ណាដែលបងបងចង់ឲ្យ auto start អញ្ចឹងនៅពេលដែលបងបងបើក TV box ភ្លាម TV box ហ្នឹងនឹង auto បើក app នឹងឲ្យយើងតែម្ដងបាទអញ្ចឹងគឺពិសេសមែនតើមានជាមួយនឹង app lock ដែលយើងអាចធ្វើការ lock app មួយណាក៏បានដែរដែលបងបងចង់ដាក់យើងអាចដាក់ password ហើយយើង lock app ដើម្បីកុំឲ្យមានជនទី3ដើម្បីមកបើក app របស់យើងបានមួយទៀតមានជាមួយនឹង front panel បាទយើងអាចកំណត់ជាមួយនឹងពន្លឺ front panel របស់វាអញ្ចឹង front panel នេះគឺវាតាក់ទងជាមួយនឹងម៉ោងឬក៏ព័ត៌មានអីផ្សេងផ្សេងដែលវាបង្ហាញលើ TV box របស់យើងអញ្ចឹងនេះគឺជាម៉ោងអញ្ចឹងទៅអញ្ចឹងបើយើងចង់តម្លាក់ពន្លឺបងបងឃើញវាធ្លាក់ពន្លឺអញ្ចឹងយើងអាចឡើងបានអញ្ចឹងអានេះក៏ជាមុខងារដែលមានប្រយោជន៍ដែរ បើសិនជាអតិថិជនដាក់វាពេលយប់អីហ្នឹងវាអាចនឹងចាំងភ្នែកយើងយើងអាចតម្លាក់ពន្លឺកន្លែងហ្នឹងបាន OK អញ្ចឹងក្រៅពីហ្នឹងដែរគឺវាមានជាមួយនឹង Chromecast built in អានេះក៏ជាមួយផ្នែកធំដែរដែល TV box ដែលមានតម្លៃប៉ុណ្ណឹងហើយវាមានទាំងមុខងារ TV box built in បាទដើរដោយ system Android ហើយវាមានជាមួយ Chromecast ដែលវាបំពាក់នៅក្នុងហ្នឹងដើម្បីឲ្យបងបងធ្វើការ cast screen ពីទូរស័ព្ទទៅដោយរលូនដោយ smooth ណាបាទ OK ឥឡូវយើងមកមើលមុខងារដែលចាំបាច់ទី1គឺជាមួយប៉ុស្តិ៍ទូរទស្សន៍ដែលយើងផ្ដល់ឲ្យ1000 channel ជាងអត់មានបងសេវាបងអីទេបាទអាចមើលបានរហូតមួយជីវិតតែម្ដងយើងមានជាមួយនឹងប៉ុស្តិ៍ខ្មែរបងបងអាចឃើញជាក់ស្ដែងក៏ប៉ុស្តិ៍ខ្មែរមានច្រើនប៉ុស្តិ៍យើងមានជាមួយនឹង category បាទរឿងនិយាយខ្មែរប្រភេទរឿងចេញថ្មីល្បីល្បីអីយើងមាននៅក្នុងនឹងទាំងអស់មានកលាកាសកនូជីវចរបងបងចង់មើលប្រទេសផ្សេងកូរ៉េចិនថៃជប៉ុនអង់គ្លេសឡាវអីហ្នឹងគឺយើងមានច្រើនមែនតើអញ្ចឹងអតិថិជនចង់មើលប៉ុស្តិ៍មួយណាគ្រាន់តែចុចនៅលើប្រទេសមួយហ្នឹងហ ហើយបន្ទាប់មកយើងចាំឲ្យកន្លែង logo នេះវា load អញ្ចឹងទៅដោយសារប៉ុស្តិ៍យើង1000ប៉ុស្តិ៍ជាងអញ្ចឹងវាត្រូវធ្វើការ load បែបហ្នឹងបងបងចង់មើលប៉ុស្តិ៍លេខ5ចុចទៅលើប៉ុស្តិ៍លេខ5របស់ថៃហ្នឹងមកចាំបន្តិចមកវា load អញ្ចឹងមកហើយបាទបើបងបងចង់មើលប៉ុស្តិ៍ខ្មែរយើងអាចដូរទៅប៉ុស្តិ៍ខ្មែរក៏បានចុច OK មួយយើងចេញមកខាងឆ្វេងចូលពាក្យថាកម្ពុជាយើងនឹងឃើញប៉ុស្តិ៍ខ្មែរមកហើយអញ្ចឹងអាចបាទចុចទៅលើប៉ុស្តិ៍ខ្មែរវានឹងបង្ហាញឲ្យបងបងមើលជាក់ស្ដែងស្រួលមែនតើអត់មានបញ្ហាបងសេវាប្រចាំខែប្រចាំឆ្នាំឈឺក្បាលមួយខែ10 20រៀលទៀតហើយចំណែកតែ45ប្រើបានមួយជីវិតតែម្ដងលើសពីនេះទៅទៀតយើងមានជាមួយនឹង YouTube ដែល YouTube របស់យើងអាច voice ជាសំឡេងដើម្បីស្វែងរកវីដេអូឬក៏បងបងចង់ភ្ជាប់ពីទូរស័ព្ទយើងរកសំឡេងតាមរយៈបាទអអធិស្ឋានរកវីដេអូតាមរយៈទូរស័ព្ទរបស់យើងក៏បានដែរចម្រៀងខារ៉ាអូខេបាទអ្នកនរគ្នាឃើញខ្ញុំអត់មានទៅចុចស្អីទេខ្ញុំវាយតែសលេងនៅលើ tele របស់យើងហ្នឹងគឺវាបញ្ចេញជាមួយនឹងចម្រៀងឲ្យយើងតែម្ដងបើបងបងចង់ហៅជាចំណងជើងសុតហ្មងក៏បានដែរលក្ខណៈយើងចង់ហៅចំណងជើងវាចេញមកដូចចិត្តយើងណាបុផាឈៀងម៉ៃភ្លេងសុត OK អ្នកនរគ្នាឃើញទេយើងហៅជាចំណងជើងមកវាចេញមកឲ្យយើងតាមអីដែលយើងហៅតែម្ដងអត់មានខុសមកពាក្យទេហើយយើងក៏អាចភ្ជាប់ទូរស័ព្ទបានដែរតាមរយៈ Linko TV អញ្ចឹងសម្រាប់ការភ្ជាប់ទូរស័ព្ទបងបងដឹងហើយគឺវាដូច TV 98 Pro អញ្ចឹង OK ឥឡូវយើងមកមើលមុខងារមួយទៀតបាទអឺគឺជាប្រភេទ app មើលរឿង Hollywood ដែលបងបងអាចមើលរឿងជាច្រើនដោយអត់គិតលុយទេបាទយើងអាចមើលបានរហូតមួយជីវិតដូចគ្នាអញ្ចឹងសម្រាប់រឿងយើងមានប្រភេទរឿងចេញថ្មីថ្មីនិង auto update ចូលបាទអត់មានយកមកហាងដើម្បីបញ្ចូលរឿងអត់ទេគឺឲ្យតែមាន Wi-Fi មានអ៊ីនធឺណិតមកគឺវា update ឲ្យហើយហើយអីដែលពីលើសពី app មើលរឿងនោះទៀតគឺវាមានជាមួយនឹងរឿង 3D ចុច tray មួយចុចប្រភេទ 3D អញ្ចឹងសម្រាប់បងបងដែលមានទូរទស្សន៍ 3D ឬក៏មានជាមួយនឹងម៉ាស៊ីន slide ដែលអាចចាក់រឿង 3D បានអញ្ចឹង TV box មួយគ្រាប់នេះគឺអាចបាទបំពេញតម្រូវការបងបងបានបាទហើយរឿង 3D នេះគឺសុទ្ធតែរឿងល្បីល្បីអតិជនដែលធ្លាប់មើលរឿង 3D គ្រាន់តែមើលរឿងនេះដឹងណាបាទមិនបាច់ទៅចំណាយបាទទិញរឿងទិញអីទេបាទអានេះវាមានតម្លៃស្មើនឹងបាទរាប់សិបដុល្លារហើយគ្រាន់តែរឿង 3D ដែលអ្នកនរគ្នាកំពុងតែឲ្យឃើញនេះណាបាទអញ្ចឹងលើសពីហ្នឹងទៅទៀតក៏យើងមានថែមជាមួយនឹង app មើលរឿងពិសេសបាទ app VIP ជូនអ្នកនរគ្នាមួយ app ទៀតដែល app នេះអ្នកនរគ្នានឹងកម្ររកបានហាងធម្មតាគាត់ដាក់ឲ្យណាដោយសារអី app នេះគឺវាមាន special function ឧទាហរណ៍បងបងមើលទៅលើរឿងណាមួយខ្ញុំឧទាហរណ៍រឿងនេះមួយជូនអ្នកនរគ្នាបាទរឿង Smile 2នេះអញ្ចឹងអ្នកនរគ្នាឃើញទេបាទគឺវាមានជាមួយ server ច្រើន support រហូតដល់ 4K មាន HDR 10មាន Dolby Vision បាទអញ្ចឹងសម្រាប់វីដេអូបែបនេះអ្នកនរគ្នានឹងពិបាករកនៅលើអ៊ីនធឺណិតមែនទែនហើយសម្រាប់អឺ server ផ្សេងផ្សេងបងបងអាចមើលជាក់ស្ដែងទៅបាទអញ្ចឹងសម្រាប់បងបងដែល set up ជាមួយនឹង Dolby Audio នៅផ្ទះដែលយើង set up អស់រាប់ពាន់រាប់ម៉ឺនដុល្លារហើយយើងពិបាកនឹងរកបាទប្រភេទរឿងឬក៏ប្រភេទ device ណាដែល support Dolby Atmos ប្រភេទ audio ឬក៏ Dolby Atmos ប្រភេទអឺរូបភាពឬក៏ HDR 10ហ្នឹងអ្នកនរគ្នាគ្រាន់តែចំណាយ45ដុល្លារលើ TV box នេះគឺបានហើយមិនបាច់ទៅទិញម៉ាស៊ីនចាក់រាប់ពាន់ដុល្លារទៀតទេបាទហើយរឿងនេះគឺយើងមើល free បានរហូតដូចគ្នាសុទ្ធតែរឿងល្បីល្បីអតិជនដែលធ្លាប់មើលរឿងតាមដានរឿងគ្រាន់តែខ្ញុំអូសតែប៉ុណ្្នេះទៅបងបងដឹងហើយបាទ OK អញ្ចឹងយើងមានច្រើនទៀតបាទមុខងារវាមានច្រើនទៀតដែលខាងពួកខ្ញុំបង្ហាញអត់អស់ទេបាទវាមានជាមួយនឹង app មើលរឿងបកខ្មែរបាទមានជាមួយនឹង screen cast យើងអាចចាក់វីដេអូចាក់ឯកសារពី flash បានមានច្រើនមែនតើមានជាមួយនឹងបាទកម្មវិធី search internet តែដោយសារកុំឲ្យវីដេអូយូរពេកខ្ញុំសូមបាទបង្ហាញតែមុខងារដែលល្អល្អតែប៉ុណ្្នឹងជូនទៅ